疏，谁散似泪来滴干你潜藏那一面，收敛激進人前，遺留着實證說明有開始。給推敲，給推算，決意將推翻，疑惑靜待日後尋事實未晚。就地目擊他，越走近越偏差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻，沒漏洞偏差，仍能尋回目標狀態。可分析去拆解，怎解釋理性共情之間？មានអ្នកចង់ទិញផ្ទះលោកតម្លៃខ្ពស់តែលោកមិនជួលឲ្យមិត្តភក្តិខ្ញុំជាម្ចាស់ផ្ទះខ្ញុំមានសិទ្ធិបញ្ជួលតែឯងមានបន្ទប់3ថែមទាំងធំទូលាយតែនៅម្នាក់ឯងអបសុកពេកទេដឹងមែនហើយមានអ្នកមកនៅបានគ្នាម្នាក់ក៏ល្អដែរជួយអបផងឯងបានឡើងតំណែងជាម្ចាស់ផ្ទះហើយកំងតូចភ្នែកទឹកនេះមានទេពកោសល្យមើលឃើញអតីតកាលនិងអនាគតបានដូចយន្តហោះបុកខ្លែងចៃដន្យពេកទេដឹងទឹកហូរមកសិនចាំមកទូតមករកគេកុំលេងសើចណានេះនឹងមានគ្រោះធំជួបគ្រោះភ័យគ្រោះដល់ជីវិតត្រីប្រយ័ត្នខ្ញុំប្រយ័ត្នខ្លួនឲ្យបានល្អកុំជឿព្រាបផ្ដាបែបនេះយើងអាចដឹងនាងបានណាយើងរៀងខ្លួនជាអ្នកហាត់គុណជួយដល់អ្នកដទៃឲ្យផុតពីគ្រោះថ្នាក់ជៀសវាងគ្រោះកាចគ្មានផ្លូវនិយាយផ្ដេសផ្ដាស់ទេមានតែរឿងកុហកជារឿងអាស្រូវគ្មានហេតុផលដែលលោកគួរកូនកំមុំតូចភ្នែកទើបមើលឃើញច្បាស់លោកនៅកែខ្លួនទាន់មិនអញ្ចឹងនឹងមានគ្រោះថ្នាក់កូនកំមុំតូចភ្នែកទើបស្គាល់លោកគួរអត់លោកគួរជឿរឿងហុងស៊ុយមករហូតមានលោកជីនចាំមើលទិសដៅរបស់ហុងស៊ុយគិតយ៉ាងម៉េចចំពោះទំនាយរបស់កំមុំតូចភ្នែកទើបលោកជីនមើលឃើញលោកគួរថាមានគ្រោះធំទេមានវិធីអីអាចកែកូនបានយើងមិនអាចឆ្លើយនឹងសំណួរព្រាបផ្ដាស់បានឡើយលោកគួរយើងទៅផ្ទះទៅលោកគួរគិតយ៉ាងម៉េចដែរលោកគួរសំទោសលោកគួរកំពុងតែបញ្ញាប់ខ្ញុំជាអ្នកគ្រប់គ្រងក្រុមហ៊ុនហុងហៅធានខ្ញុំឈ្មោះត្រេស៊ីបានពួកលោកចង់សម្ភាសតាក់ទងខ្ញុំបានរហូតអរគុណរំខានហើយឯងមិនភ្ញាក់ផ្អើលទេនៅញ៉ាំបាយចូលទេញ៉ាំចូលតោះតែអូកំមុំតូចភ្នែកទឹកនេះនិយាយជាមួយសេដ្ឋីគូហ្វូហួរតាប់បន្តិចបានឡើងក្របទស្សនាវដ្តីនិងកសែតផងណាម្ដាមនិយាយពីកំមុំតូចភ្នែកទឹកពេលនេះកំពុងតែល្បីហើយភាពល្បីរបស់នាងជាងអ្នកបង្ហាញម៉ូដខ្លះទៅទៀតកំមុំតូចភ្នែកទឹកជាអ្នកណាដែរតាមរូបចូលនៃពលឺប្រាប់មកស្នាមរបួសលើស្ងារបស់កំមុំតូចគឺមានភ្នែកទឹកភ្នែកខានសួរអាចមើលដឹងពីអនាគតនិងអតីតកាលបានហើយរូបចូលនៃពលឺមានប្រវត្តិយ៉ាងម៉េចបងគ្រាន់តែជាគ្រូទាយធ្លាក់កូដម្នាក់ជួយមើលរិស័យហុងស៊ុយឲ្យមនុស្សចាស់ម្ដុំយួនឡើងប៉ុន្តែមិនដឹងថាអ្នកណាទៅជួបប្អូនស្រីម្នាក់នឹងនិយាយថានាងមានភ្នែកទឹកនិយាយថាទាយត្រូវទាំងអស់ថែមទាំងទៅចេញតាមកម្មវិធីវិទ្យុគ្រប់គ្នាចាប់អារម្មណ៍ក៏ល្បីទៅកំមុំតូចភ្នែកទឹកគឺជាបុគ្គលខ្ពង់ខ្ពស់ណាស់ប្រើសម្ដីងាយមិនស្មុគស្មាញរូបចូលនៃពន្លឺជួយបកស្រាយឲ្យទប់ទល់ជាមួយនឹងអ្នកសារព័ត៌មានចូលចិត្តមើលទស្សនាវដ្តីដែរកាន់តែមើលកាន់តែមានអារម្មណ៍ថាដូចជាការពិតដែលនាងនិយាយក្នុងវិទ្យុរឿងនាគសមុទ្ររកកូនប្រសាយ៉ាងហោចណាស់ក៏មានដំណឹងថាសពលបលួចចូលព្រំដែននៅមាត់មែនហើយថ្នាក់រៀងសពនិយាយគ្មានខុសទេខ្ញុំថាទោះជានាងមានភ្នែកទឹមក៏ចិញ្ចឹមខ្មោចដែរឈប់ជឿរឿងខ្មោចទៀតទៅប៉ូលីសមិនអាចជឿរឿងបែបហ្នឹងបានទេបើមានពេលមើលរឿងខ្សឹបខ្សៀវជុំមកធ្វើការលជាងវិនគេហៅថាដឹងជុំវិញខ្លួនទើបស្រួលស៊ើបក្តីឯងកំពុងស៊ើបក្តីអីមែនហើយពីថ្ងៃមុនកំមុំតូចភ្នែកទឹកនិយាយថាស្ថិឈ្មោះគក់ហ្វូហួរនឹងមានគ្រោះធំតទៅអាចនឹងមានរឿងធំពិតមែនក៏ថាបានដែរយើងគួរតែត្រៀមសំណុំរឿងទុកជាមុនល្អជាងហ៎រឿងនេះខ្ញុំដឹងគូហ្វូហួរជាប្រធានក្រុមហ៊ុនហុងហៅធានគេជារឿងហុងស៊ុយមានសិនសាយឈ្មោះជីនតាយិនឲ្យគេទិញអាគារតាមហុងស៊ុយចុងក្រោយគេក៏មានបានក៏ឲ្យជីនតាយិនជាទីប្រឹក្សារបស់គេខ្ញុំទៅឲ្យសិនសាយមើលដែរហើយកុំឲ្យពេញជំនឿជ្រុលពេកជឿហុងស៊ុយក៏គ្មានអីដែរបើធ្វើត្រូវគោលការណ៍ក៏សប្បាយចិត្តរស់ស្រួលដីស្រួលដូចជាលោកមុនម្ដាមរើផ្ទះដូចជាសំពះម្ចាស់ដីហើយនៅមានសែនជ្រោចស្រាឲ្យរស័យឡើងហើយនៅខ្ញុំរើផ្ទះទៅនៅផ្ទះដុកទ័រចុងអេណែម្ដាមមិនធ្វើក៏មិនអីទេប៉ុន្តែត្រូវជប់លៀងទៅវារុងរឿងធានាថាទៅណាមកណាងាយស្រួលបំបែកក្តីលឿនហើយឡើងតំណែងឆាប់មែនឲ្យម្ដាមជប់កាំងទៀតហើយមែនទេអូ
ខ្ញុំទិញហុងស៊ុយធ្វើជាកាដូជួយមើលហុងស៊ុយឲ្យល្អទេអូហូយ៉ាងមិនដែរ យ៉ាងម៉េចដែរ មិនបានបាដាំបន្ទប់នេះបែរទៅលិចដាក់ក្រែបែបនេះមិនបានទេណែក្រែបែរទៅខាងលិចធ្វើឲ្យរិស័យធ្លាក់ហើយនៅមានទៀតក្រែបែរទៅបួចធ្វើឲ្យចាំងពន្លឺណែឆាប់ខូចក្រែបែរទៅមាត់ទ្វារមិនបាននោះទេធ្វើឲ្យយើងដេកមិនលក់ពេញមួយយប់ដឹងដែរទេអេអញ្ចឹងត្រូវដូរកន្លែងហើយ អញ្ចឹងត្រូវជួយម្ដាមឬក្រែឬទូដាក់ត្រូវហុងស៊ុយទៅ បាន មក តែថ្ងៃនេះមែនទេបាទធ្វើឲ្យម្ដាមអារម្មណ៍ល្អលោកគ្រូរើសដាក់ខាង ក្រែ ណា ខាងនេះតុខាងនោះទូខាងនេះ មិនដែរជួយ ឈប់សិនពួកឯងរៀបចំបន្ទប់ខ្ញុំសាថ្មីទាំងអស់ហេ ខ្ញុំគ្រាន់តែធ្វើតាមសភៅ មិនពិតទេ ណែមើលទៅនេះ ខ្ញុំថាត្រូវដូរទ្វារ ណែឈប់សិនខ្ញុំសូមប្រាប់គ្រប់គ្នាសិនតាមពិតគ្រប់គ្នាជាប៉ូលីសមិនមែនជាអ្នកសំណង់កុំកំទេចបន្ទប់ខ្ញុំណាដឹងទេ ពួកឯងលឺហើយណាម្ចាស់ផ្ទះនិយាយហើយសុំពួកឯងបន្ធូរដៃបន្តិចទៅសុំវល់ តាមពិតរឿងហុងស៊ុយអាចបកស្រាយបានដូចជារឿងធ្នឹមនៅលើពីដានពេលដេកនៅលើក្រែឃើញធ្នឹមនៅលើពីដានសង្កត់ចុះមកតែដេកមិននឹងស្រួលទៅវាប៉ះពាល់ដល់ចិត្តបានមិនអញ្ចឹងហី ពួកឯងលឺដែរទេ តែម្ដាមទិសខាងលិចឆ្នាំនេះជាឆ្នាំថងយ៉ាងហោចណាស់ក៏ត្រូវដាំផ្កានិងរំដោះគ្រោះបាន ចង់ថាគ្មានអ្នកណាញ៉ាយម្ដាមមែន ណែផ្កាយប្រែថាព្រមលិខិតល្អរិស័យក៏ល្អដែរ មែន ណែលឺទេមានអ្នកមកហើយចឹងតើ ណែណាគេមែនហើយ រីករាយស្វាគមន៍ លោក លោកនេះសូមជើញ នេះក៏ដូរឡើងផ្ទះថ្មី ចាអរគុណ មកខ្ញុំកាន់ឲ្យ បានចូលទៅ បានចាំមកណែលោកពូឯងម្ដាមមកយឺតទេ មកពីខ្ញុំសុកក៏មានកូនក្តីមកជាមនុស្សចាស់ក៏និយាយច្រើនបន្តិច ថែមទាំងមានភ្ញៀវហើយមនុស្សចាស់ដូចខ្ញុំនេះបើកឡានយឺតទៀត អូនិយាយពីមនុស្សចាស់ថ្ងៃនេះមានដំណឹងថាមានយាយចាស់ម្នាក់លក់ស្ករគ្រាប់នៅមុខហាងច្រើន10ឆ្នាំហើយសុកក៏មានសន្តិសុខម្ដេញគាត់ចេញពេលឆ្លោះគ្នាបានលើថាយាយវាយគេតែពេលនេះត្រូវហាងប្តឹងគួរអាណិតណាស់ អសោកុំប្រាប់ណាធ្វើរឿងក្តីនេះ អត់ទេ ខ្ញុំកាន់ជើងយាយអាយុ80ហើយនៅមកលក់ដូរទៀតមិនជួយគាត់ទេនៅមកធ្វើបាបគាត់ទៀតមែនហើយហាងធ្វើហួសហេតុពេកហើយយាយលក់ស្ករគ្រាប់ប្រើកន្លែងធំប៉ុណ្ណាទៅនៅប្តឹងពីបទប្រើកន្លែងដោយមិនសុំការអនុញ្ញាតទៀត ពួកអ្នកមានគឺអញ្ចឹងឯងស្អីបន្តិចក៏ប្តឹងដែរ តាមពិនក៏យល់ចិត្តលោកយាយណាតែកន្លែងជារបស់ហាងយាយប្រើកន្លែងគេដោយខុសច្បាប់ពិតមែន ហាងមុខជាសบายចិត្តហើយយាយលក់ដូរមកច្រើនឆ្នាំហើយមិនមុននេះក៏មិនប្តឹង មានលុយល្អណាស់បើឃើញអ្នកណាទៅទិញតែបន្តិចឲ្យមេទ្វីសរសេរពាក្យមិនដឹងភ្លាម អ្នកខ្លះក៏យ៉ាប់ពិតមែនអាងមានលុយក៏មិនខ្វល់ពីជីវិតអ្នកណា អាសាយើងមិនបានថាឲ្យអាសាទេយើងសម្ដៅលើមេធាវីគ្មានចិត្តមេត្តាអស់នឹងមេធាវីត្រូវពឹងទៅលើច្បាប់ធ្វើអីក៏ត្រូវរកលុយតាមពិនមុននេះហាងមិនប្តឹងផ្ដាល់យាយមកពីមិនប្រើការបង្គាប់តាមច្បាប់មិនមែនបញ្ជាក់ថាយាយធ្វើត្រឹមត្រូវទេចំណែកមកប្តឹងពេលនេះបញ្ជាក់ថាខាងហាងទ្រាំលែងបានទៀតហើយក៏ដូចជាគ្រប់គ្នាបើកឡានឆ្លងភ្លើងក្រហមក៏មិនត្រូវផាកពិន័យរហូតដែរតែក៏មិនបញ្ជាក់ថាមិនធ្វើខុសច្បាប់ដែរមែនទេទោះជាយ៉ាងណាជាមេធាវីហើយត្រូវធ្វើតាមច្បាប់គ្មានធ្វើអីលើសលុះនោះទេខ្ញុំយល់ចិត្តយាយដែរតែការមិនប្តឹងគឺការយល់ចិត្តតែការប្តឹងគឺការប្រើហេតុផល មែនហើយថ្មីបើយាយបោះតង់លក់លែងបានហើយតែយាយក៏អាយុច្រើនហើយខ្ញុំជឿថាធានារ៉ាប់រងសង្គមត្រូវជួយយាយហើយណែយើងទៅជួយគ្នាទៅ ពីព្រឹកក៏មានអ្នករត់ហាត់ប្រាណក៏ឃើញសាកសពនៅខាងក្រោម លោកនេះពូ នេះពូ ដឹងហើយនៅអ្នកស្លាប់ជាអ្នកណាគួរហ្វូអន្តេ ជួបគ្រោះភ័យគ្រោះថ្នាក់ដល់ជីវិត កាន់តែព្រឺរោមហើយ មិនជឿក៏ទៅជឿដែរកុំមុំតូចភ្នែកទៅថាគេស្លាប់គឺស្លាប់មែនឃើញលុយច្រើននៅក្បែរសាកសពទាំងអស់គឺ 88,000 ជនល្មើសអត់យកលុយមិនមែនក្តីប្លន់សម្លាប់ទេ គេប្រហែលជារអិលធ្លាក់ចុះមកបោកក្បាលនឹងដុំថ្មទើបស្លាប់ មូលហេតុស្លាប់ពិតប្រាកដត្រូវត្រួតពិនិត្យទើបដឹង ទីនេះមិនមែនជាកន្លែងកាត់ហេតុដំបូងទេលើទួលមានស្មៅត្រូវជន់រៀបថែមទាំងពីលើមកក្រោមគិតថាអ្នកស្លាប់រមៀលមកក្រោម ម្ដាមឡើងទៅមើលទៅ 23.9 អង្សា
តាមកម្ដៅរបស់ថ្លើមនិងស្នាមជាំតាមរាងកាយអ្នកស្លាប់ក៏ទៅស្លាប់ម្ដង5ម៉ោងទេខាងក្រៅក្បាលមានស្នាមរបួសជាច្រើនធ្វើឲ្យឈាមចេញច្រើនរបួសខ្លះជ្រៅតតែមើលឃើញលលាគួរតែត្រូវរបស់រឹងវាយលើសពីម្ដងលោកនេះពូថ្មប្រឡាក់ឈាមក្នុងដៃឯងគួរតែជាអាវុធដែលសម្រាប់អ្នកស្លាប់មិនខុសទេមែនទេមែនហើយលោកនេះនិយាយត្រូវដងមានរបួសច្រើនណាស់គួរតែកើតពីការរមៀលធ្លាក់មកពីខាងលើកលាប់សំឲ្យខ្ញុំមើលបន្តិចទេខាងមុខគ្មានស្នាមរបួសទេវិនយ៉ាងម៉េចដឹងហើយអូខេលោកនេះពូវិនឃើញអីម្យ៉ាងនៅលើភ្នំម៉ាដាមឃើញក្បូបនៅម្ដុំនេះមានអក្សរលេខ3តួ TSW គួរតែសម្ដៅលើគួរហ្វូហួរមិនដល់ថ្នាក់នេះគួរតែមិនដែរប្រើទេថ្មីថ្នាក់នេះគួរតែមិនដែរប្រើលោកនេះពូខ្ញុំបានស៊ើបមកហើយខាងនេះគ្មានស្លាកស្នាមប្រយុទ្ធដែលច្បាស់លាស់តែស្មៅត្រង់នោះមានការសង្កត់គឺថាអ្នកស្លាប់គួរតែរមៀលចេញពីត្រង់នេះបញ្ជាក់ថាទីនេះជាកន្លែងកើតហេតុដំបូងម៉ាដាមពូយើងបានឃើញឡានមួយនៅតាមផ្លូវមើលលេខឡានជាឡានរបស់គូហ្វូហួរបើកឡានមកទីនេះម្នាក់ឯងតាំងពីងងឹនគេយកលុយមក 88,000 ក្រុមជាមួយប៉ែលការពិតចង់ធ្វើអីលោកស្រីគូឃើញស្វាមីលោកស្រីចុងក្រោយពេលណាដែរម្សិលមិញគេទៅពិធីជប់លៀងមកវិញជប់ជ្រៅណាស់រួចហើយគាត់បញ្ញាប់ដូរខោអាវចេញទៅខាងក្រៅពេលនឹងប្រហែលជាចិត្តភ្លឺហើយលោកស្រីដឹងថាគាត់ទៅណាទេគាត់ឡើងភ្នំទៅកន្លែងបច្ឆាស្វាមីខ្ញុំជឿរឿងហុងស៊ុយណាស់ពីមុននឹងកំមុំតូចផ្នែកទឹកនិយាយថាគាត់មានគ្រោះធំដល់ជីវិតគាត់ក៏ទៅសម្បោឲ្យរូបចូលនៃពន្លឺជួយរូបចូលក៏ប្រាប់ឲ្យគាត់ឡើងភ្នំទៅជីករណ្ដៅហើយកប់លុយយប់មិញលោកស្រីនៅផ្ទះរហូតដែរដំបងថាទៅជាមួយគាត់ដែរតែម្សិលមិញសុកខ្ញុំក៏ឈឺពោះហើយក៏រាករូសបងសានមេផ្ទះរបស់ខ្ញុំធ្វើសាមជោគឲ្យខ្ញុំញ៉ាំថែមទាំងទៅបន្ទប់ទឹកជាមួយខ្ញុំពេញមួយយប់តម្រាំបាត់ដេកភ្លឺបាត់ទៅហើយទោះខ្ញុំឈឺក៏គួរតែជាមួយគាត់ប្រហែលគ្មានរឿងបែបនេះកើតឡើងនោះទេលោកស្រីគួរក្រៅពីលោកស្រីតើមានអ្នកណាដឹងថាលោកគួរឡើងភ្នំទៀតទេគួរតែគ្មានទេព្រោះនេះជាអាកំបាំងលោកស្រីលោកគ្រូជីនមកហើយលោកស្រីគួរខ្ញុំធ្វើបានដំណឹងមុននេះសោកស្ដាយផងណាអរគុណលោកគ្រូជីនដែលបារម្ភលោកស្រីគួរបើលោកស្រីចង់ឲ្យខ្ញុំរកភ្នៅប្រាប់ខ្ញុំបានហុងស៊ុយគឺល្អនិងមានផលល្អដល់ក្រុមគ្រួសារនិងដល់កូនចៅពេលនេះធ្វើអ្វីក៏គ្មានប្រយោជន៍ដែរស្វាមីខ្ញុំស្លាប់ហើយលោកស្រីគួរចង់សម្រាប់ផឹកទឹកមួយកែទេមិនបាច់ទេពួកនាងចង់ដឹងអីសួរមកខ្ញុំនឹងជួយនាងបំបីក្តីឲ្យបានលឿនបំផុតជាផ្លូវកំមុំតូចផ្នែកទឹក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 ទីច្បាស់ដូចថ្ងៃហើយចុះគ្រប់គ្នាមានអីសួរមកកំមុំតូចភ្នែកទឹកប្រកែណាស់តែនាងមិនក៏ដឹងថាគ្រូពូហួរត្រូវស្លាប់ចឹងខ្ញុំប្រាប់ច្រើនដងហើយកំមុំតូចភ្នែកទឹកមានភ្នែកទឹកមើលឃើញអតីតកាលនិងអនាគតមនុស្សឬខ្មោចមកកលេចក៏មើលដឹងហើយមែនហើយកំមុំតូចភ្នែកទឹកទូទីឆត់ណានិយាយអីក៏ខ្លាចជាការពិតគួរឲ្យគោរពណាដូចទេវតាមកចាប់ជាតិអញ្ចឹងដែរមែនហើយតួនាទីរបស់កំមុំតូចភ្នែកទឹកគឺមកជួយសត្វលោកជាការធ្វើបុណ្យដោយមិនចង់បានផលតបស្នងសាធុរូបចូលនៃពលឺបើកំមុំតូចភ្នែកទឹកប្រកាសម្លឹងមិនក៏ជួយគួរហ្វូហួរមិនបានកំមុំតូចភ្នែកទឹកតាក់តងឋានសួគ៌តាក់តងឋាននរកបានពេលកណនាមើលទៅអាយុសង្ខាររបស់គូហ្វូហួរអស់តាមពិតគឺវាសនារបស់គេយើងមានចិត្តកុសលបានព្យាយាមឲ្យគេដឹកខ្លួនប៉ុន្តែគួរសោកស្ដាយខ្លាំងណាស់គេមិនទាន់បានសាងអំពើល្អក៏ត្រូវទៅឋានសួគ៌ហើយបាបកម្មពិបាកលុបលាងជាតិមុនបញ្ជូនផលមកជាតិនេះពិបាកប្រឆាំងនឹងវាសនាណាស់អូយចឹងសោះហេមិនកុំសោះក៏ខាងឆ្វេងអ្នកស្លាប់មានស្នាមជាំជាស្នាមថើបស្នាមថើបអ្នកតៃវ៉ាន់ជាស្តេបូរីស្នាមជាំមានម្សៅបន្តិចបន្តួចគោតាជាក្រែមដែលស្រីបន្សោះទុកប្រហែលជាមានទឹកមាត់ខ្ញុំបញ្ជូនឲ្យផ្នែកកសោវិច័យធ្វើ DNA ក្នុងអ្នកស្លាប់មានរបួសច្រើនកន្លែងគួរតែកាត់មកពីរមៀលមកពីកន្លែងខ្ពស់បុកដុំថ្មឬក៏មែកឈើតែបែរជាខាងមុខគ្
មានស្នាមរបួសអីបន្តិចតតែសោះអាចារ្យកម្មនឹកមូលហេតុឃើញទេ ប្រហែលអ្នកស្លាប់រអិលចុះមកខ្នងរអិលជាប់ដីរអិលមកផ្ងារអិលចុះមកដូច្នេះទើបមានតែស្នាមរបួសនៅលើខ្នង ឆ្លើយបានល្អតែខ្ញុំចង់ឲ្យគិតឲ្យបានច្បាស់ហើយឆ្លើយម្ដងទៀតមើលឲ្យច្បាស់ណាស្នាមរបួសខ្នងមានតែរបួសទៅតឹងតែទាំងអស់ មែនហើយបើគេរអិលមកត្រង់ស្នាមរបួសគួរតែខ្សែត្រង់មិនមែនទៅតឹងទេ សរុបថាយ៉ាងម៉េច រអិលមកទៅតឹង ហើយបែបនេះគ្មានផ្លូវទេដែលខាងមុខគ្មានស្នាមរបួសតតែអ្នកស្លាប់អោបខ្នើយហើយរមៀលចុះមកដូចបើកឡានអញ្ចឹងមានពងការពារខាងមុខក៏គ្មានរបួស អ្នកស្លាប់អោបមនុស្សម្នាក់រមៀលចុះមកមើលច្បាស់ទៅលលារបស់គេមានស្នាមរបួសច្រើនកន្លែងនិងបញ្ជាក់ថាគេត្រូវរបស់រឹងវាយច្រើនដងបើគិតបែបលោកគិតថាអ្នកស្លាប់បុកនឹងដុំថ្មនៅកន្លែងកើតហេតុរួចហើយក៏ខ្ទាតចេញហើយបុកដុំថ្មនឹងម្ដងទៀតច្រើនជាងម្ដងឬអត់ បើអ្នកស្លាប់រអិលចុះមកបុកនឹងថ្មនឹងគួរតែបុកតែម្ដងទេរួចហើយក៏ខ្ទាតចេញគ្មានផ្លូវបុកម្ដងទៀតទេឬក៏ច្រើនដង នេះជាដុំថ្មនេះជាក្បាលរបស់អ្នកស្លាប់បើអ្នកស្លាប់បុកនឹងដុំថ្មពិតមែនរួចហើយក៏ខ្ទាតចេញហើយក៏បុកដុំថ្មនឹងទៀតកន្លែងរបួសគួរតែដូចគ្នាលោកឃើញឬអត់ពេលនេះស្នាមរបួសរបស់អ្នកស្លាប់វាខុសគ្នាណាបែបនេះកាត់ចេញបានថាគេបុកដុំថ្មលើសពីម្ដង មានអ្នកយកដុំថ្មនឹងវាយក្បាលគេច្រើនដងតតែស្លាប់ ដូច្នេះហេតុការស្លាប់របស់គូហ្វូហួរមិនមែនជាឧបទ្ទហេតុនោះឡើយជាឃាតកម្ម មិនមែនជាឃាតកម្មតែជាការប៉ុនប៉ងដុំថ្មដែលឃើញនៅកន្លែងកើតហេតុនេះក្រៅពីឈាមរបស់អ្នកស្លាប់ទៅនៅមានឈាមមួយចំនួនទៀតដែលមិនមែនជាឈាមរបស់អ្នកស្លាប់ បញ្ជាក់ថាមានម្នាក់ទៀតនៅកន្លែងកើត ទោះ ហេតុ មានអ្នកទី2ក៏អាចជាការសម្លាប់ដោយគ្មានចេតនាមិនក៏ជឿជាក់ថាជាការប៉ុនប៉ង ក្រៅពីឈាមអ្នកស្លាប់នៅលើដុំថ្មក៏គ្មានឃើញកាយ៉ៅដៃអីសូម្បីតែរាងកាយរបស់អ្នកស្លាប់ក៏គ្មានឃើញកាយ៉ៅដៃអ្នកទី2បញ្ជាក់ថាម្នាក់នេះរៀបគម្រោងមកយូរហើយគេពាក់ស្រោមដៃប្រើដុំថ្មវាយអ្នកស្លាប់នេះជាឃាតកម្មដែលរៀបគម្រោងទុកមុនយ៉ាងប្រកប ពេលឃាតករចាប់ដុំថ្មឡើងមកប្រហែលជាមុតដុំថ្មបានពីមានស្នាមឈាម ឃើញអីផ្សេងក្រៅពីដុំថ្មទៀត ឃើញមានមេរោគមួយប្រភេទនៅលើដុំថ្មជាមេរោគក្នុងពោះហើយជាមេរោគត្រកូលព្រូនមានលក្ខណៈជាស្នាមទន់ មេរោគពីរប្រភេទនេះមាននៅក្នុងភក់ក្នុងទឹកជារឿងធម្មតាទេ តែកំណត់ឈាមក្នុងភក់នឹងជារឿងខុសប្រក្រតីណាស់នេះពេលដែលយើងស្វែងរកផតកាំងដុំថ្មដាក់បែបនេះ ដុំថ្មនេះកប់ដីអ្នកស្លាប់បុកដុំថ្មក៏មានស្នាមឈាមលើដុំថ្ម អូឧទាហរណ៍ថានេះជាដុំថ្មបាតវាកប់ដីក៏មានភក់ចំណែកខាងលើមានសុទ្ធតែស្លែឧទាហរណ៍ថាក្បាលអ្នកស្លាប់បុកដុំថ្មនេះតាមធម្មតាឈាមគួរតែនៅលើស្លែ តែពេលនេះឈាមនៅលើភក់វិញ មែនហើយបញ្ជាក់ថាក្បាលអ្នកស្លាប់មិនមែនបុកដុំថ្មខ្លួនឯងទេតែមានអ្នកយកដុំថ្មនេះមកវាយក្បាលអ្នកស្លាប់ដូច្នេះកំណត់ឈាមក៏មកជាប់នៅខាងភក់ពេលគេវាយអ្នកស្លាប់ហើយធ្វើឲ្យដូចជាឧបទ្ទហេតុក៏ដាក់ថ្មនៅក្បែរអ្នកស្លាប់តែស្មានមិនដល់ថាដុំថ្មក៏មានភាពខុសប្លែកគ្នាដែរ បញ្ជាក់ថាគ្រប់យ៉ាងមានចន្លោះប្រហោងដូច្នេះនេះគឺអ្នកដែលធ្វើមិនល្អសុទ្ធតែមានចន្លោះប្រហោងទាំងអស់ អេនេះពាក្យដែលគេចូលចិត្តថាជាព្រំលិខិតទេដឹង ទៀតហើយណា អូ sorry sorry ក៏ជាភាសាអង់គ្លេសដែរ នេះខ្ញុំមិនចាំបាច់ត្រូវសុំទោសឯងទេ និយាយចិននិ ដល់ យាយចិន សម្ដីមិននិយាយ sorry ទេ ខ្ញុំថាយើងនិយាយគ្នារឿងការងារល្អជាងមិនដែរ មែនហើយ ចេញមកហើយ កំពុងតូចផ្នែកទឹកចេញមកហើយ ផ្នែកទឹក លោកស្រី ផ្នែកទឹក ធ្វើបែបហ្នឹងអីក្រោកមក ត្រូវអរគុណកំមុំតូចភ្នែកទឹមស្វាមីរបស់ខ្ញុំចេញពីពេទ្យហើយបានកំមុំតូចភ្នែកទឹកជួយចង្អុលបង្ហាញស្វាមីខ្ញុំក៏ផុតគ្រោះថ្នាក់ ព្រោះអីទៅ ដំបងគាត់ឈឺធ្ងន់ណាស់ចិត្តនឹងស្លាប់ទៅហើយក្រុមគ្រួសារអស់សង្ឃឹមណាស់ត្រៀមធ្វើបុណ្យសពឲ្យគាត់ទៀតផងសំណាងណាស់ដែលកំមុំតូចភ្នែកទឹកធ្វើពិធីសំពរឲ្យគាត់ទើបគាត់ផុតគ្រោះភ័យបានមានជីវិតរស់ ល្អណាស់ ក្រមុំតូចភ្នែកទឹកនាងជាអ្នកជួយជីវិតស្វាមីខ្ញុំជាទេពធីតារបស់ក្រុមគ្រួសារខ្ញុំមិនដឹងថាអរគុណយ៉ាងម៉េចនោះទេ លោកស្រីមកពីលោកស្រីធ្វើអំពើល្អជាប្រចាំ
ផលបុណ្យដែលធ្វើបានជួយជីវិតគាត់រួចផុតពីគ្រោះថ្មបាន ខ្ញុំចង់ធ្វើបុណ្យថែមដើម្បីអរគុណក្រមុំតូចភ្នែកទឹម តាមតែសទ្ធាកូនកំមុំភ្នែកទឹកនឹងការពារក្រុមគ្រួសារលោកស្រី អូយខ្ញុំដែរខ្ញុំផង អត់ធ្មត់សិនកូនកំមុំតូចភ្នែកទឹកនឹងជួបម្នាក់ម្ដងអ្នកបានជួបហើយកំមុំតូចភ្នែកទឹកនឹងត្រូវបានជួបហើយអ្នកណាចាប់បានលេខ1ចាប់ផ្ដើមទៅ ខ្ញុំបានលេខ 2 បើអញ្ចឹងមកតាមខ្ញុំមកខាងនេះសរុបទៅអញ្ជើញមកសុំអញ្ជើញណែពួកលោកមកជួបកំមុំតូចភ្នែកទឹកហ៎ម៉ែណៃដាក់ថ្លៃធ្វើបុណ្យ300យន់នឹងបានលេខរៀងតែលឿនបំផុតថ្ងៃស្អែកពេលព្រឹកទើបបានណាលឿនជាងនេះបន្តិចបានទេខ្ញុំគ្រាន់តែជួយសម្រួលការងារតែប៉ុណ្ណោះនោះទេបើសទ្ធាថែមលុយធ្វើបុណ្យទៅឆាប់បានជួបបន្តិចណាបានយើងសុំបន្ទប់បន្ទាន់ប៉ូលីសលោកជន់គួងសុំសួរថ្ងៃអង្គារមុនទី20ពេលព្រឹកងងឹតដល់ភ្លឺលោកអ្នកណាទេថ្ងៃហ្នឹងជាថ្ងៃដំបូងនៃខែពេលព្រឹកងងឹតទល់ភ្លឺគឺយប់មុនម៉ោង5ដល់ម៉ោង9ព្រឹកខ្ញុំនិងកូនកំមុំភ្នែកទឹកសូត្រនៅក្នុងវត្តរហូតពួកយើងធ្វើបែបនឹងជាប្រចាំកូនសិស្សដែលនៅទីនោះអាចធ្វើជាសាក្សីបានលោកប៉ូលីសលោកមុខជាមិនសង្ស័យថាខ្ញុំពាក់ព័ន្ធជាមួយនឹងការស្លាប់របស់គួរហ្វូហួរទេកំមុំតូចភ្នែកទឹកទៀតថាគង់ហ្វូហួងត្រូវស្លាប់ហើយគេក៏ស្លាប់ពិតមែនខ្ញុំដឹងទេថាលោកជាអ្នកបង្កប់ឲ្យគេជីកភ្នូខ្មោចមែនហើយកូនកំមុំភ្នែកទឹកដឹងថាគេមានគ្រោះធំខ្ញុំឃើញគេទឹកមុខមិនសូវល្អថ្ងាសខ្មៅមានរាសីមួម៉ងជាពធមិនល្អពិតជាមានហេតុអាក្រក់មិនខានខ្ញុំបង្កប់ឲ្យគេជីកភ្នូខ្មោចដើម្បីរំដោះគ្រោះឲ្យគេប៉ុន្តែគួរស្ដាយណាស់ដែលប្រឆាំងនឹងព្រំលិខិតមិនបានខ្ញុំមិនអាចជួយបានទេកំមុំតូចភ្នែកទឹកប្រើវិធីអ្វីអាចមើលឃើញពីគ្រោះអាក្រក់របស់គូហ្វូហួរបានភ្នែកទឹកប្រើភ្នែកទឹកមើលនឹងវាគ្រាន់តែជាស្នាមរបួសទេលោកប៉ូលីសអ្នកណាមើលឃើញអីបញ្ញាមានកំណត់ទាំងគ្មានវាសនាតែលោកនិយាយបែបនេះកំមុំតូចភ្នែកទឹកមិនថាអីឲ្យលោកទេលោកប៉ូលីសមើលទៅមិត្តរួមការងារលោកក៏ដូចជាលោកដែរគ្មានវាសនាជាមួយកំមុំតូចភ្នែកទឹកនោះទេខ្ញុំក៏មិននៅជាមួយនាងពួកគេសួរអីនាងមិនបានទេវ៉ាងជេមីនមានឮខ្ញុំសួរទេក្រៅពីលូចិនគួងទៅនៅសល់តែរូបចូលនៃពន្លឺខ្ញុំចង់ជួបរូបចូលតែគេនៅបន្ទប់មួយទៀតជួយយើងស៊ើបរកការស្លាប់របស់គួរហ្វូហួរគេកំពុងជួយយើងសូមឲ្យនាងជួយពួកយើងផងក្រៅពីនាងនឹងរូបចូលនៃពន្លឺទៅមានអ្នកណាដឹងថាគូហ្វូហួរទៅជីកភ្នោខ្មោចដែរណែជួយដោះកាសចេញផងឆ្លើយនឹងម្ដាមបានទេឲ្យខ្ញុំវិញមកឆ្លើយសិនខ្ញុំឲ្យវិញឲ្យខ្ញុំវិញមកឲ្យខ្ញុំវិញមកឲ្យខ្ញុំវិញមកយើងស្ដាប់អីសំខាន់ណាស់ឲ្យខ្ញុំវិញមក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 ស្ដាប់ចិត្តទៅមិញម្ដាមបានលឺអីភ្លេងឬក៏ស្អីទៅគ្មានលឺអីទេគ្មានទាំងសំឡេងទៀតនាងថាពួកគេសួរចម្លើយរួចហើយបាននិយាយជាមួយកូនកំមុំភ្នែកទឹកទេឯងចង់ដឹងអនាគតដែរឬមួយមានបញ្ហាអីប៉ុន្តែខ្ញុំក៏មានរឿងចង់សួរគេដែរមនុស្សស្រីដែលនៅលីវសួររឿងគូព្រេងនឹងឯងខ្ញុំគ្រាន់តែសួររឿងឆ្នោតតែប៉ុណ្ណឹងតែទៀតចាំសួរម្ដាមចុះថាកំមុំភ្នែកតូចមានសមត្ថភាពពិសេសដែរអត់មកហើយគឺបែបនឹងឯងខ្ញុំបកគលពាក្យទូមានឲ្យពួកលោកចោះជួយខ្លួនឯងសិនចាំជួយអ្នកដទៃម៉ាដាមសួរចម្លើយឲ្យមែនទេអញ្ចឹងខ្ញុំនាំកូនកំមុំភ្នែកទឹកទៅវិញហើយបើមានអីខ្ញុំនឹងហៅពួកលោកមកសួរទៀតស្រេចតែវាសនាតោះទៅយើងកុំនិយាយណាថាឃើញអីក្នុងខ្លួនខ្ញុំរឿងល្អឬរឿងអាក្រក់
ឲ្យនំខ្ញុំអញ្ចឹងបានន័យថាម៉េចដែរទៅ នេះជារបស់ស័ក្តិសិនទៅផ្ទះកុំភ្លេចអុជធូបសំពេ ម៉ាដាមយកឲ្យលោកនាយពូពិនិត្យមើលទៅ នេះជាផុសតាំងដែរទេ មិនគួរមែនទេ មិនមែនពិនិត្យធ្វើស្អីមកចាំមកឈូស ឆាប់ញ៉ាំទៅកុំឲ្យខាតរបស់ មិនប្រើខ្លួនឯងមិនហើយបើឈឺជាបានទៅបើឈឺហាត់ប្រានទៅឆាប់ញ៉ាំទៅ អេម៉ាទីន ហេលោកពូមករកភរិយា មិនហើយ ហើយយ៉ាភរិយាលោកអស់ចានណាស់នាងបានផ្លាស់ទៅអ៊ីហ្វីសធំលែងនៅជាមួយនឹងពួកខ្ញុំទៀតហើយយ៉ាបានបញ្ចេញស្នាដៃចង់ជួបមុខក៏ពិបាកដែរ អត់ទេថ្ងៃក្រោយបើទំនេរមកផឹកកាហ្វេញ៉ាំបាយជាមួយគ្នាបាន ខ្លាចតែពីពេលនេះទៅខ្ញុំទំនេរជាងលោកនិងអ៊ីវ៉ាហើយនាងសែនអាសាណាស់ថ្ងៃក្រោយបានធ្វើការទាល់តែទុនជង្គង់ហើយមើលទៅលោកឈប់ធ្វើការដេកផ្ទះឲ្យស្រួលខ្លួនទៅ បែបនេះក៏ល្អហើយពេលខ្លាំងខ្ញុំច្បោកច្បល់ដែរខ្ញុំចាប់ផ្ដើមការងារពេលណាក៏មានអ្នកស្លាប់ពេលខ្លះមិនចង់ធ្វើការទី អូកុំនិយាយបែបហ្នឹងអីពួកយើងធ្វើក្តីអក្រិតកម្មបើលោកគ្មានអីធ្វើក៏បញ្ជាក់ថាភរិយាលោកក៏ទំនេរដែរ ត្រូវអូមិនហើយអ៊ីវ៉ាកំពុងរវល់លោកទៅវិញហើយហ៎ អូខ្ញុំណាត់ជួបអតិថិ អ ជន ញ្ចឹងខ្ញុំមិនរំខានទេហើយមេរី សួស្ដីលោកពូអេវ៉ាកំពុងនិយាយទូរស័ព្ទ ណែបើពួកលោកប្តឹងទេរកខ្ញុំបានគ្រប់ពេលខ្ញុំអ្នកចាត់ការតែលោកគិតមើលឲ្យច្បាស់ណាអូខេបាយបាយ យ៉ាងម៉េចថ្ងៃនេះរវល់ណាស់ហ៎ រវល់រាល់តែថ្ងៃហ្នឹងចាំមកផ្លែតណាចិត្តរួចហើយ មិនប្រញាប់ទេអូមិនហើយអូនប្រាប់ម៉ាទីនថាផ្លាស់មកអ៊ូហ្វីសហ៎ មិញបងជួបគេហ៎គេនិយាយអីមិនល្អឬអន់ និយាយគ្នាតែងទួចគ្រាន់តែរាក់ទាក់តាមធម្មតា អឺ លើកលែងតែសម្ដីពីមាត់អូនបងមិនខ្វល់ពីសម្ដីអ្នកដទៃទេ ហើយតាមពិតម៉ាទីនជាមនុស្សអូខេតែគេមិនពេញចិត្តដែរមួយរយៈនេះវិលសុនតែតំណអតិថិជនមកឲ្យខ្ញុំមែនគេមានប័ណ្ណពិសោធន៍ច្រើនជាងខ្ញុំតែហេតុអីបានជាថ្ងៃនេះខ្ញុំមានអតិថិជនច្រើនជាងគេមិនគួរខឹងទេគេគួរតែយកពេលទៅពិចារណាខ្លួនឯង បើផ្លាស់ទៅបានក៏ល្អពេលនៅល្អនឹងគ្នាគ្រប់គ្នានឹងនៅជាមិត្ត តែអ៊ូហ្វីអូនធំទៅរាល់ថ្ងៃថែមទាំងការងារក៏កើនទៀតការងារឡើងរាល់ថ្ងៃហើយ តែបងទុកចិត្តតែទោះខ្ញុំរវល់ប៉ុណ្ណាក៏ខ្ញុំមានពេលនៅជាមួយបងនឹងវិនដែរតោះទៅ យើងពិនិត្យស្នាមថើបលើកទឹកមាត់ឬសពគួរហ្វូហួហើយ DNA ក្នុងនឹងពេលត្រួតពិនិត្យទៅនៅជួរ23ជាក្រូម៉ូសូម X នឹងបញ្ជាក់ថាជាទឹកមាត់របស់មនុស្សស្រីថែមទាំងម្សៅ glitter និងខ្លាញ់បន្តិចបន្តួចហើយនឹងក្រមួនឃ្មុំអាចមកពីក្រែម ក្រែមដែលមាន glitter ឯង មើលទៅដូចគូហ្វូហូមុនស្លាប់បានថាប់ជាមួយនឹងស្រីដែលលាបក្រែម glitter បានជាមានស្នាមថាបែបនេះ តែយើងត្រួតពិនិត្យសពគូហ្វូហួរឃើញថាមុនស្លាប់គេគ្មានធ្វើរឿងខាងផ្លូវភេទ ហើ ទេ យស្រីដែលថាបគេជាអ្នកណាទៅ ធម្មតាគួរតែជាភរិយាគេ យប់កើតហេតុលោកស្រីគួរគេឈឺពោះខ្លាំងគូហ្វូហួរទៅពិធីជប់លៀងទាល់តែយប់ជ្រៅទៅត្រឡប់មកវិញរួចហើយគេទៅជីកភ្នោខ្មោចទោះលោកស្រីគួរថាបលាគេតែក៏មិនគួរលាបក្រែមនៅផ្ទះពេលម៉ោង3ដែរ បើមិនមែនជាភរិយាគេក៏ជាស្រីគេដែរឬគូហ្វូហូមានស្រី មិនចម្លែកទេបញ្ហាគឺស្រីម្នាក់នឹងជាអ្នកណា មែនហើយលោកនាយពូក្រែមដែលឯងនិយាយមិញមានលម្អិតរបស់គ្រឿងផ្សំដែរទេ មានមើលទំព័រ21ទៅ ក្រមួនឃ្មុំក្រមួនខាណាបាក្រមួនខាន់ឌីលេឡាប្រេងល្ហុងឡាណូលីនខេរីស៊ីនដែលគ្រាន់តែជាមូលដ្ឋានគ្រឿងផ្សំរបស់ក្រែមតែប៉ុណ្ណឹងមិនមែនទេនៅមានម្យ៉ាងទៀត Bismedi oxychloride វាជាអ្វី សារធាតុសាងភាពស្អាត គឺម្សៅ glitter ដើម្បីធ្វើឲ្យពណ៌ចាំងឡើងធ្វើឲ្យក្រែមមើលទៅប្លែកៗ ពិសេសបំផុតនោះគឺមានម្សៅម៉ៃកាពីធម្មជាតិដើម្បីធ្វើឲ្យចាំងជាមួយពន្លឺធ្វើឲ្យពណ៌កាន់តែស្រស់ឡើងម្សៅម៉ៃកានេះផលិតនៅញូហ្សេឡង់ មកសាម៉ៃកាពីញូហ្សេឡង់ ធ្វើពីវត្ថុធាតុដើមពីធម្មជាតិគ្មានពណ៌ជំនួយ ឡាន ខំវិញ ប្រែថាម៉េចទៅ ឡានខំវិញជាឈ្មោះគ្រឿងសម្អាងមានតម្លៃថ្លៃ ស៊ីសននេះពួកគេប្រម៉ូទថាមានម្សៅម៉ៃកាពីញូហ្សេឡង់ផងផលិតមានចំនួនកំណត់អតិថិជន VIP ទើបទិញបាន មើលទៅពួកនាងចំណានរឿងមនុស្សស្រីណាស់ ប្រកាស ប្រកាសហើយ មែនហើយក្រែម glitter ជាទំនិញគោលនៃឆ្នាំនេះថែមទាំងផលិតមានចំនួនកំណត់អតិថិជនធម្មតាឬសូម្បីតែបុគ្គលិករបស់យើងនៅទិញមិនបានផងមានតែអតិថិជន VIP របស់យើងតែប៉ុណ្ណឹងទើបអាចទិញវាបានខ្ញុំកំពុងតែព្រិនឈ្មោះអតិថិជនដែលពួកលោកត្រូវការឲ្យ អរគុណ
មើលទៅដូចគ្មានឈ្មោះលោកស្រីគួរទេ តែមានឈ្មោះ Tracy Lin ខ្ញុំជាអ្នកគ្រប់គ្រងក្រុមហ៊ុនហុងហៅធានខ្ញុំឈ្មោះ Tracy បើពួកលោកចង់សម្ភាសន៍តាក់ទងខ្ញុំបានរហូតអរគុណរំខានហើយសំទោសដែលធ្វើឲ្យចាំថ្ងៃនេះចាប់ប្រជុំគណៈកម្មាធិការ មិនអីទេ មករកខ្ញុំរឿងលោកគួរអី មែនហើយ រឿងបនសពលោកគួរមិនយូរទេយើងនឹងធ្វើសន្និសីទកាសែត ខ្ញុំចង់ដឹងថាអ្នកនាងនឹងគូហ្វូហួរត្រីស្អីជាគ្នា គ្រាន់តែចៅហ្វាយនិងកូនចៅ ឈុតនាងជា designer ថ្មីបំផុតរបស់ LE ស្បែកជើងក៏អញ្ចឹងដែរតែទិញបាននៅតែប៉ារីប៉ុណ្ណោះអ្នកនាងក៏មកទិញហ៎ មែនហើយខ្ញុំផ្ញើមិត្តភក្តិទិញឲ្យ នាឡិកាដាំពេជ្រផងផ្ញើមិត្តភក្តិទិញរឿងសង្សារឲ្យទេ ការប៉ិននាងចាស់និយាយពីអីហ្នឹងខ្ញុំគ្មានលុយទិញរបស់ brand អីទេ ខ្ញុំមិនបានន័យបែបហ្នឹងខ្ញុំគ្រាន់តែឆ្ងល់ដោយក្រែមឃ្លាតតែដែលអ្នកនាងប្រាននេះជាក្រែមជាហៅ Line Camping មានអតិថិជន VIP ប៉ុណ្ណោះទើបអាចទិញបានតែនាងតែងខ្លួនបែបនេះបើប្រៀបនឹងចំណូលរបស់អ្នកគ្រប់គ្រងវាមិនសមជាមួយចំណូលវាគួរឲ្យសង្ស័យ ពួកនាងចង់យ៉ាងម៉េច ខាងក្រសួងវិច័យសពបាននិយាយថាឃើញស្នាមថាបនៅលើកគូហ្វូហួរគ្រឿងផ្សំដូចជាក្រែមអ្នកនាងណាខ្ញុំចង់សួរថាមុនគូហ្វូហួរស្នាប់អ្នកនាងបានជួបជាមួយគេទេ ខ្ញុំមិនយល់ពីន័យរបស់លោកទេ ស្នាមថាបលើកគូហ្វូហួរមាន DNA មនុស្សស្រីគ្រាន់តែនាំនាងទៅពិនិត្យឲ្យដឹងថានាងមែនឬអត់កុំបដិសេធអី មែនហើយខ្ញុំនៅជាមួយគេហើយវាយ៉ាងម៉េច មុនគូហ្វូហួរស្លាប់គឺថ្ងៃអង្គារមុនថ្ងៃទី20ពេលព្រឹកងងឹតតទៅ10ភ្លើនាងមានជួបគេទេ ថ្ងៃហ្នឹងចោះធ្វើការឲ្យខ្ញុំទៅមកការជាមួយគេខ្ញុំទៅលេងល្បែងជាមួយគេគេជិះទូកជើងទី3មកហុងកុងវិញតែខ្ញុំនៅដើរលេងបន្តនឹងចូលហាងស្អែកបានមកវិញពេលម្ដងទើបដឹងថាគេស្លាប់បាត់ទៅហើយខ្ញុំនៅលោកគួរគ្មានត្រូវជាស្អីនឹងគ្នាទេខ្ញុំគ្រាន់តែចង់បានលុយតែប៉ុណ្ណឹងគេគ្រាន់តែចាប់អារម្មណ៍ដែលខ្ញុំកាត់ឆ្នាំកុលគេជឿសិនសានណាសិនសាថាមិនឲ្យគេមានភេទសម្ព័ន្ធនៅឆ្នាំនេះយ៉ាងខ្លាំងគ្រាន់តែថាបគ្នាមិនឲ្យធ្វើអ្វីផ្សេងទេភរិយាគេក៏ដឹងសំណាងដែលរយៈនេះនាងឆ្លោះជាមួយគេញឹកលោកគួរក៏នាំខ្ញុំទៅលេងម៉ាកាវព្រោះធុញហើយខ្ញុំក៏ចង់ដើរលេងបន្តនៅម៉ាកាវក៏មិនបានមកវិញជាមួយគេមិនជឿទៅពិនិត្យកងត្រូលនៅផ្លូវចូលក្រុងបាន លោកស្រីគួរដឹងរឿងពួកនាងថែមទាំងមកឆ្លោះផងឯង មែនហើយមិនមែនតែលើកដំបូងទេពួកគេបែបនេះមកច្រើនឆ្នាំហើយ ខ្ញុំមករកលោកស្រីគួរ លោកប៉ូលីសអញ្ជើញចូលមកបងសានលើកតែមក ចា ក្តីរបស់អាហួរមានតម្រុយហៅតាមមែនទេ លោកស្រីតាមដានក្តីនេះបញ្ជាក់ថាលោកស្រីស្និទ្ធស្នាលជាមួយស្វា ប្រ មី កាសហើយចង់រស់ស្រួលបែបនេះមិនងាយនោះទេយើងលំបាកណាស់តម្រាំបានរៀបការតែស្មានម្ដងថាមិនបានរស់នៅជាមួយគ្នាដោះចាស់ លោកស្រីគួរកុំកាត់ទុកអីសម្ព័ន្ធភាពលោកស្រីនិងស្វាមីល្អបែបនេះរហូតមកមែនទេ មែនហើយល្អមករហូត តែយើងឮមកថាសម្ព័ន្ធភាពរបស់ពួកលោកស្រីមិនសូវល្អទេថែមទាំងឆ្លោះគ្នាញឹកញាប់ នាង ទៀត ទៅលើមកពីណាស្វាមីភរិយានៅជាមួយគ្នាឆ្លោះគ្នាខ្លាំងជារឿងធម្មតារឿងនេះជាបញ្ហាដែរ ជឿដឹងថាអ្នកស្រីធ្លាប់ទៅឆ្លោះជាមួយស្វាមីនៅក្រុមហ៊ុនមិនមែនតែម្ដងទេ បើមែនវាយ៉ាងម៉េចខ្ញុំឆ្លោះជាមួយគេព្រោះខ្ញុំស្រឡាញ់គេណាអាហួរមានណាពិតជាមានស្រីមកតោងជាមិនខានខ្ញុំធ្វើជាបិទភ្នែកម្ខាងហើយតែទៅលួចធ្វើនៅឲ្យឆ្ងាយបន្តិចទៅបានទេថ្នាក់អ្នកនៅក្នុងក្រុមហ៊ុនក៏មិនលើកលែងខ្ញុំខឹងពេកក៏ទៅក្រុមហ៊ុនទៅមិនបាច់ទេបងសានលោកប៉ូលីសខ្ញុំមានការបន្ទន់និយាយជាមួយពួកលោកមិនបានទេ លោកស្រីគួរលេបថ្នាំការពារជាទម្លាប់ឯង ខ្ញុំលេបអីមិនចាំបាច់ប្រាប់នាងទេដឹង ម៉ាដាមមិញកាបូបលោកស្រីគូធ្លាក់មកគឺមានកាតពេញហ្នឹងរួមទាំងកាតបាននៅទីនេះផងដែរបើគេមកម្នាក់ឯងគួរតែមានគ្រប់ហើយណាឬមួយក៏ជួយឃោសនាឬមួយក៏ស្គាល់ម្ចាស់ហាងឬមួយក៏មានមិត្តភក្តិធ្វើការនៅទីនេះ ទើបឯងណាត់ពួកយើងមកផឹកទីនេះហ៎ តាមពិតមកធ្វើការទេអីគាត់ថាមករំសាយស្ត្រេសក្រោយចុះធ្វើការទេ អូដឹងទៀត មានអីពិបាក រឿងខ្លះជារឿងចៃដន្យតែរឿងខ្លះជាព្រំលិខិត ទៀតហើយណាព្រមលិខិតទៀតហើយបកស្រាយមកមើ តា ល មពេលលោកស្រីគួរនៅលេបថ្នាំការពារកំណើតថ្នាំនឹងសល់តែប្រមាណគ្រាប់បញ្ជាក់ថាគេលេបមកច្រើនអាទិត្យហើយតែ Tracy និយាយគូហ្វូហួរមិនព្រមមានភេទសម្ព័ន្ធព្រោះជាលើសន្ស័យភរិយាគេក៏ដឹងអញ្ចឹងមិនបាច់លេបថ្នាំការពារទេ អញ្ចឹងគឺតតែគេមានសហាយ លោកស្រីគួរថាគេនឹងស្វាមីស្រឡាញ់គ្នាការពិតទៅគឺដើរខ្វែងផ្លូវគ្នា បើគេមានសហាយតើគេនៅទីនេះអត់ ទើបជឿមកទីនេះ ខ្ញុំសូមប្រាប់អីបន្តិច បាន អ្នកនឹងប្រហែលជាមានជំងឺសើស្បែកយើងជួបថាលើដុំថ្មដែលវាយក្បាលគោះវូហួរដល់ស្លាប់ឃើញមេរោគមួយប្រភេទថែមទាំងជួបមេរោគតកូលព្រួនជាមេរោគដែលឃើញបានតែក្នុងភក់លើដុំថ្មមានឈាមឃាតករ
បើដៃរបស់គេរបួសអាចមានមេរោគនេះឆ្លងចូលក្នុងស្បែកបាន ហើយយ៉ាងម៉េច ក៏បញ្ជាក់ថាធ្វើឲ្យមានកន្ទួលព្រោះឆ្លងមេរោគហើយដំបូងធ្វើឲ្យមានកន្ទួលរមាស់តិចតួចរួចហើយក៏រាលដាលតតែខ្លាយជាកន្ទួលក្រហមខ្នាតធំពេលខ្លះធ្វើឲ្យមានទឹករងាធ្វើឲ្យឆ្លងមេរោគបាន មើលខាងក្រៅដូចជាដំបៅហើមហើយក្រហម ក្រៅពីនេះទៅឃាតករនៅអោបអ្នកស្លាប់ហើយរមៀលធ្លាក់ទៅក្រោមជាមួយគ្នានេះក៏បញ្ជាក់ថាខ្នងរបស់ឃាតករក៏មានស្នាមរបួសដូចគ្នាជាមិនខាន ហើយឃាតករត្រូវអាស្រ័យលើចង្វាក់វាយគូហួរពេលកំពុងដើរឡើងភ្នំបញ្ជាក់ថាជាអ្នកដែលគេស្គាល់ ពេលយើងដឹងថាលោកស្រីគួរមានទំនាក់ទំនងជាមួយស្វាមីនាងក៏ជាជនជាប់សង្ស័យនាងដឹងថាគូហ្វូហួរឡើងភ្នំដើម្បីជីកភ្នោក៏ជួបមនុស្សទិវសម្រាប់ជួយក គូ ថាប ហួរជារឿងហុងស៊ុយអញ្ចឹងរឿងគេទៅជីកភ្នោខ្មោចសិនសាយប្រចាំខ្លួនគេមកជាដឹង អ្នកនឹងមានចំណុចសង្ស័យច្រើន ដឹងហើយខាងនោះអញ្ជើញអង្គុយទិវមង្គលខាឆ្នាំនេះនៅកើតឈឹងត្បូង ណែគ្រប់គ្នាដឹងដែរទេម្នាក់ទៀតជាសិនសាយមានឈ្មោះល្បីល្បាញអ្នកដែលមករកគេត្រូវតម្រង់ជួរវែងណាសិនសាយជីនមកទៅនេះញឹកមែនទេ សិនសាជីនជាម្នាក់ក្នុងភាគហ៊ុនរបស់ហាងគាត់នាំអតិថិជនមកទីនេះជាប្រចាំ ភាគហ៊ុននេះការពលលោកស្រីគួរឲ្យចូលកាត់បញ្ចុះតម្លៃ VIP ឲ្យសិនសាជីននេះឯង មើលទៅសម្ព័ន្ធភាពគេមិនធម្មតាទេ ណែគ្រប់គ្នាមើលទៅបបោមករបស់គេប៉ងមើលទៅគេដូចជាក្តៅក្នុង អាការៈបែបនេះអាចកើតឡើងពីបាក់តេរីដែលបញ្ចេញវីតាមីនចេញមក សរសៃឈាមដែលជំរុញវាធ្វើឲ្យសរសៃឈាមគេពង្រីកមៀតថែមទាំងធ្វើឲ្យសរសៃឈាមផុសឃើញកាន់តែច្បាស់របួសខ្លាំងណាស់ណាខ្ញុំថាគេមកជាប្រើថ្នាំ Amphotericin B ឬអាចជាធាម Bendazole មិនថាជាប្រភេទណាថ្នាំកម្ចាត់ព្រូនអស់នេះពេលប្រើហើយគួរតែផឹកស្រាមិនបានទេ ត្រូវប៉ាច់ អេពួកឯងពីរនាក់ឆាប់មកពិភពក្រៅសិនបានទេ មិនអាចជុំបញ្ជាភាសាភពក្រៅទៅពួកយើងមិនជួយទេ មិញខ្ញុំប្រាប់ហាញតាឃាតករអាចឆ្លងមេរោគព្រូនដែលនៅលើដុំថ្មព្រូនប្រភេទនេះណាបញ្ចេញរោគសញ្ញាយឺតអ្នកឆ្លងរោគមិនសូវដឹងខ្លួនហើយបើមិនប្រញាប់ទៅរកពេទ្យបើដៃរបស់គេយកទៅប៉ះមាត់នោះ មាត់របស់គេនឹងពងបែកដូចជាមាត់ស៊ីនសេជីននឹងឯងបើគេដឹងថាខ្លួនរបស់គេមានបញ្ហាក៏ទៅរកពេទ្យដល់ពេលហ្នឹងគេក៏លាបថ្នាំផ្សះឬក៏លាបថ្នាំទម្លាក់ព្រូនធ្វើឲ្យរយៈនេះគេផឹកស្រាមិនបាននោះទេ គ្រប់គ្នាមើលទៅក្រៅពីមាត់គេនឹងបៅដៃគេក៏អញ្ចឹងដែរ បញ្ជាក់ថាគេប្រកាសជាឆ្លងរោគនឹងហើយ ឬមួយគេជាឃាតករ បើដូចមិនឌីនិយាយក្នុងរបស់គេគួរតែមានស្នាមរបួស អូណែអូសំទោសណាហមរីទីចៃដនណាមិនមែនចៃដនទេពួកជឹងប៉ងមកបកលោក លីងជៀនអើនៅផ្នែកអក្រិតកម្មយើងសង្ស័យថាលោកពាក់ព័ន្ធនឹងក្តីឃាតកម្មរបស់គូហ្វូហួរជួយទៅផ្ដល់ចម្លើយនៅស្នងការផង លោកមានសិទ្ធិមិននិយាយបើលោកនិយាយសម្ដីលោកគឺគាត់ទុកដើម្បីធ្វើជាផុតតាំងដើម្បីផ្ដល់ចម្លើយនៅតុលាការ យើងប្រមូលគំរូពីលោកឃើញថាខ្នងរបស់លោកមានស្នាមចំជាច្រើនតែគ្មានលើដើមទ្រូងព្រោះពេលហ្នឹងលោកអោបគ្នាជាមួយគោហ្វូហួរហើយរមៀលចុះមកក្រោមជាមួយគ្នា លើដុំថ្មដែលប្រើសម្រាប់គូហ្វូហួរយើងឃើញមេរោគមួយប្រភេទដែលដៃរបស់លោកដំបៅព្រោះក្តាប់ដុំថ្មខ្លាំងពេកទើបមុតដៃម្យ៉ាង DNA ដែលលោកបន្សល់ទុកលើកែទៅក្រូចពិនិត្យឃើញថាត្រូវជាមួយនឹងឈាមលើដុំថ្មដែលប្រើសម្រាប់គូហ្វូហួរ ក៏បញ្ជាក់ថាផតាំងច្បាស់លាស់ហើយលោកជាឃាតករដែលយកដុំថ្មវាយក្បាលគូហ្វូហួរ មែនហើយខ្ញុំជាអ្នកធ្វើតែខ្ញុំមិនមែនជាមីខ្លោមានអ្នកបញ្ជាឲ្យខ្ញុំធ្វើ អ្នកណាជាអ្នកបញ្ជាលោក លោកស្រីគួរតានមួយហ្វង លោកនឹងគេជាស្អីនឹងគ្នាទៅ ពេលនេះហីបញ្ញាប់ម្លឹងអីបានតែឥឡូវនេះ លោកស្រីយិនសិនបានហើយ ឡើងញ៉ាំហើយ ពេលគូហ្វូហួរចាប់បានថាពួកលោកជាសហគមន៍គ្នាលោកស្រីគួរក៏សម្លាប់ស្វាមី លោកគូហ្វូហួរណាត់មេធ្វើកែមដាំរត់ដល់គេមិនអាចទ្រព្យសម្បត្តិនាងសុំបីតែមួយកាថែមទាំងលេងនាងទៀតទើបបានជាគេខឹងខ្លាំងណាស់ហើយចង់សម្លាប់គេនាងថាបើរឿងនេះចប់នាងនឹងបានទ្រព្យសម្បត្តិទាំងអស់ហើយចាច់ឲ្យខ្ញុំពាក់កណ្ដាលទើបបានជាខ្ញុំជួយសម្លាប់គេនាងនៅប្រាប់ខ្ញុំថា
យប់នឹងគូហ្វូហួរគឺត្រូវឡើងភ្នំជីកភ្នោះខ្មោចទើបខ្ញុំឡើងទៅមុនដើម្បីលាក់ខ្លួនរួចហើយលោកគួរក៏មកមែនហើយជាមួយនឹងកាបូបខ្មៅវាខ្ញុំគិតថាពេលដែលគេដើរមកដល់កន្លែងពួកខ្ញុំនោះខ្ញុំនឹងចេញទៅវាយគេពីក្រោយភ្នំតែបែរជាគេដឹងខ្លួនមុនតែចង់ធ្វើទៅไอ้จงรถนะយើងវាយគ្នាលើភ្នំខ្ញុំមិនប្រយ័ត្នត្រូវគេឲ្យលោតចុះមកលើភ្នំជាមួយគ្នាពេលដែលរអិលមកដល់ក្រោមនោះខ្ញុំឃើញលោកគូសន្លប់ហើយខ្ញុំក៏បានជួបចំថ្មនៅទីនោះវាយក្បាលគេខ្លាំងណាស់ខ្ញុំខ្លាចគេមិនសន្លប់ហើយក៏បានវាយជាច្រើនដងខ្ញុំវាយហើយវាយទៀតវាយហើយវាយទៀតហើយដល់តែគេដែលខ្យល់ស្លាប់ហើយខ្ញុំក៏បានជុកដុំថ្មបន្លាឈាមនឹងដាក់នៅក្បែរគេព្រោះដូចជាគេធ្លាក់ចូលមកបោកក្បាលស្លាប់រឿងទាំងអស់គឺបែបនេះបើចាប់ខ្ញុំក៏ត្រូវចាប់លោកស្រីគួរដែរព្រោះគឺជាមេខ្លោងម៉ាដាមអាឡូវិនខ្ញុំទៅរកលោកស្រីគួរនៅផ្ទះមេផ្ទះប្រាប់ថានាងបញ្ញាប់ចេញទៅក្រៅកន្លះម៉ោងមុនអត់បានប្រាប់ថាទៅណាទេខ្ញុំសាររងនៅម្ដងនេះអូខេចាំទេម៉ាណែលោកស្រីគួរចេញពីផ្ទះកន្លះម៉ោងមុនមិនដឹងថាទៅណាទេបញ្ជាមានបញ្ជាហើយគេរត់ទៅហើយចេញប្រកាសចាប់ខ្លួនប្រាប់ឲ្យព្រំដែនដឹងភ្លាមទទួលបញ្ជាអ៊ីវ៉ាខ្ញុំជាមេធាវីលោកស្រីគួរចាំងមើយហ្វិនខ្ញុំនិងកូនក្តីខ្ញុំមកទីនេះដើម្បីសហការរឿងក្តីឃាតកម្មគូហ្វូហួរ推後及推算，決意將推翻，疑惑靜待日後尋事實未晚，就地目擊他，越走近越變差，事實在分岔，重重謎團連環事態，千種心理見解，一種天理已在旁觀他。未及目擊他，用實驗做推翻。沒漏洞偏差，仍能尋回還原狀態，可分析去拆解，怎解釋理性共情之間？